និយាយការគឺជាអាចហ៊ីបើចង់ដឹងច្បាស់ទៅទៅលោកមើលអូនបើអូនបើអូនបើចាបងតង់អើយខ្មោចអូយខ្មោចណាបងខ្ញុំតើអីអូនបើនេះអូនបើមែនណាចាគឺខ្ញុំនឹងហើយហេតុអីក៏អូនមានសភាពបែបនេះអញ្ចឹងអូយបងតង់ជប់មិញខ្ញុំឃើញអាបអាបបងមិនដែលឃើញទេក៏ប៉ុន្តែបងលើគេនិយាយថានៅក្នុងភូមិយើងគឺមានអាបពីមុនណាខ្ញុំក៏មិនជឿដែរដល់ទៅពេលឥឡូវឃើញផ្ទាល់ភ្នែកអញ្ចឹងអូយបងតង់អើយព្រឹសវងណាជប់មិញខ្ញុំមិនបានដឹកមិនបានពួនទេព្រោះតែខ្លាចអាបនឹងមកឆៃពវៀនខ្ញុំហីបងឯងមកផ្ទះខ្ញុំមានការអីនេះគឺបងយកបន្លែយកមកឲ្យអូនឯងហ្នឹងណាចាអរគុណហីបងតែកុំប្រាប់ថាយកបន្លែមកឲ្យខ្ញុំនឹងមានរឿងអីពឹងពាក់ខ្ញុំមិនសោះណាហ្នឹងហើយអូនបើគឺបងមានរឿងចង់ឲ្យអូនឯងជួយមួយហើយរឿងអីបងអឺគឺបងចង់ឲ្យអូនឯងធ្វើជាមេអណ្ដើកឲ្យបងហ្នឹងណាហើយបងឯងយកបន្លែមកឲ្យខ្ញុំនឹងដើម្បីពឹងពាក់ឲ្យខ្ញុំធ្វើមេអណ្ដើកឲ្យចុះមិនមែនអញ្ចឹងទេអូនបើបងយកបន្លែមកឲ្យអូនហើយបងក៏មានរឿងចង់ពឹងអូនខ្លះដែរចាមិនអីទេបងអារឿងធ្វើមេអណ្ដើកមេកធាយហ្នឹងណាជាជំនាញរបស់ខ្ញុំហើយទុកចិត្តចោះអូនបើបងអរគុណច្រើនណាអូនចៅម៉ៅលោកយាយចៅកំពុងធ្វើអីហ្នឹងគឺខ្ញុំកំពុងតែអានសៀវភៅហ្នឹងណាលោកយាយអានសៀវភៅក៏អានចោះចៅតែយាយមានរឿងចង់ប្រាប់មានរឿងអីទៅលោកយាយមួយរយៈនេះហាយាយសង្កេតឃើញអាចេកហើយនឹងអាជ្រុយវាដើរមកលុបលោលុបលោនៅមុខផ្ទះរបស់យើងចៅគូតែប្រយ័ត្នប្រយែងខ្លះទៅខ្លាចវាគិតមិនល្អចំពោះចៅណាចាលោកយាយខ្ញុំមិនសូវចូលចិត្តចរិតបងចេកនឹងបងជ្រុយទេចឹងហើយទើបខ្ញុំមិនដែរទៅចិត្តគាត់ហ្នឹងណាចៅគិតអញ្ចឹងក៏ល្អហើយយាយក៏មិនចូលចិត្តដាក់ពីអ្នកហ្នឹងដែរព្រោះថាមួយថ្ងៃមួយថ្ងៃគ្មានធ្វើអីទេដើរលេងពីភូមិមួយទៅភូមិមួយវាយគ្នាឡើងតាភូមិអស់ហើយតែកុំឲ្យយាយដឹងថាអាពីអ្នកនោះមានកម្រិតមិនល្អចំពោះចៅសោះណាបើយាយដឹងវាមិនរួចខ្លួនឡើយលោកយាយគ្មានអ្នកណាហ៊ានធ្វើបាបចៅស្រីរបស់លោកយាយទេលោកយាយកុំបារម្ភអីបើអញ្ចឹងល្អហើយយាយចេញទៅខាងក្រៅហើយណាលោកយាយចេញទៅខាងក្រៅធ្វើអីទៅលោកយាយគឺអត់មានអីទេណាចៅយាយទៅសិនហើយចាស់លោកយាយបងហើយយាយចេញទៅក្រៅធ្វើអីនោះបងបងអត់ដឹងទេអូនមិនគួរជួយជិតចេញទៅក្រៅមិនបងចង់ដឹងដល់ឯនេះអូនរីយអូននៅក្មេងណាកុំចង់ដឹងរឿងចាស់ចាស់អីបងបងសិតទៅលេងក្រៅណាទៅចាស់អូនអូនេះអូនយកជួយពេជ្រថងសាសាទុកញ៉ាំទៅបាទបងលបលលបលមានរឿងអីណាអូយយើងខ្លាចនឹងណាហើយអញខ្លាចអីគឺយកមិញយើងឃើញអាបអាបអឺមែនហើយឥឡូវនេះយើងមិនហ៊ាននៅផ្ទះម្នាក់ឯងទេណែយើងសុំនៅជាមួយផងយើងគិតថាមិនកើតទេដឹងអូយមិនកើតអីយើងណាជាមិត្តភក្តិនឹងគ្នាតាំងពីតូចគ្រាន់តែយើងនេះសុំនៅជាមួយឯងផងអត់បានដែរអើយមានអ្នកណាថាអត់បានឥឡូវឯងមកនៅជាមួយយើងក៏បានដែរហើយអញមានរឿងប្រាប់យើងតែប៉ុណ្្នឹងទេអីនៅមានមួយទៀតហុយហើយមានរឿងអីគឺបងតង់ចង់ណាត់ជួបឯងបងតង់ចង់ណាត់ជួបយើងចុះហេតុអីបានជាគាត់មិនមកប្រាប់យើងផ្ទាល់មកគឺគាត់មិនហ៊ានព្រោះអៀននឹងឯងហ្នឹងណាណែល្ងាចនេះកុំភ្លេចជួបគាត់នៅវាលស្រែក្រោយភូមិផងហេនឹងម៉ៅគ្រាន់តែលឺថាទៅជួបបងតង់នៅវាលស្រែក្រោយភូមិភ្លាមណាណោមុខលឹងក្ហមហើយអូយនឹងបើឯងនេះចេះតែចំអន់យើងអញ្ចឹងហើយចាំយកទៅជួបគាត់ក៏បានដែរតែឥឡូវនេះអាចទៅផ្ទះសិនទៅចាំយកមកសម្រាប់ជាមួយយើងមកអើអញ្ចឹងនិយាយទៅណាអូនសៃមកអស់លុយមកម៉ាន500បងបងក៏500ដែរជាងយកទៅទិញអីទៅណជាងយកធំហ្វាហ្វា
មែនហើយអូនតែប៉ុណ្ណាយើងបាញ់ញ៉ាំឈើបិទចំហ្វាហ្វាហើយមែនហើយបងឈប់សិនបែកម៉ែហើយយ៉ាងម៉េចពូទៅណាដល់ងកាន់លុយកាន់អីទៀតនេះតែជួយបិទចំហ្វាហ្វាញ៉ាំមិនបាត់ទិញទេឲ្យលុយពូមកញ៉ាំឲ្យឯងឲ្យតែពូយកដែរតែចេះចាយកលុយក្មេងទៀតចេកឯងជួយមើលមើលក្មេងខ្វែងមកតាមអត់វាតាមមកទេឲ្យលុយយើងមកអឺមក1000ហើយយើងឃើញកាន់ណាស្មន្តកាន់ម្នាក់5000តាមពិតកាន់ម្នាក់500សោះក៏ប៉ុន្តែមិនអីទេគេថាតក់តក់ពេញបំពងអាត្រួយយើងយកលុយក្មេងក្មេងអញ្ចឹងតិចវាទៅដឹងម៉ែអើវាទៅវាមិនហ៊ានទេអាត្រួយពីណាគេនឹងដូចជាអនមកអូយអូនម៉ៅមែនតើបើចេះចោះអូយឆោបឆោបអូនម៉ៅបងជ្រុយបងជេកហើយយ៉ាងម៉េចនឹងអូនគ្រាន់តែឃើញមុខបងភ្លាមមកចង់គេចចេញតែមកហើយនេះអូនអូនឯងទៅណាហ្នឹងឲ្យបងជូនទៅហីមិនបាច់ទេបងមកឲ្យបងជូនទៅខ្ញុំប្រាប់ហើយថាមិនបាច់ទេមកឲ្យបងជូនទៅអត់ទេមកសិនពួកឯងចង់ធ្វើអីណាអើយពួកឯងឆាប់ចេញឆ្ងាយពីអូនម៉ៅទៅឯងណាកុំមកចេះដឹងរឿងយើងបើយើងចេះដឹងវាយ៉ាងម៉េចនេះតាំងកដាលថ្ងៃត្រង់សោះឯងហ៊ានចង់ធ្វើបាបមនុស្សស្រីផងហ៎ធ្វើបាបយើងណាមិនបានធ្វើបាបអូនម៉ៅទេតែយើងណាចង់ដែរជួយអូនម៉ៅតើម៉េចមិនបានអីអឺគឺមិនបាននឹងហើយបើឯងខ្លាំងឯងចូលទៀតមកអូឯងគិតថាយើងខ្លាចឯងហ៎អាជួយអាຕ້ອງនឹងប្រកែវាយណាប្រកែមែនហ៎អឺមិនអីទេយកផ្ញើទុកសិនចុះអូខ្ញុំຕົកអាកំយូពេកបញ្ញាប់មកយកវិញផងនេះឯងនៅដល់ណាគេវាយប៉ងផ្នែកលហើយមកចាប់យើងផងចេកខ្ញុំអរគុណបងតង់ហើយដែលបានជួយខ្ញុំមិនបាច់អរគុណទេអូនម៉ៅនេះអូនមកជួបបងមែនទេអើក្រែងបងផ្ដាំតាមនឹងពៅឲ្យខ្ញុំមកជួបបងនៅវាលស្រែអីបាទនឹងហើយអូនហើយបងឲ្យខ្ញុំមកទីនេះធ្វើអីអូអត់មានធ្វើអីទេគឺដោយសារតែបងមិនហ៊ានទៅជួបអូនដល់ផ្ទះអញ្ចឹងហើយទើបបងណាត់អូនមកទីនេះដើម្បីនិយាយគ្នាលេងហ្នឹងណាអូអញ្ចឹងទេអីថ្ងៃក្រោយបងទៅលេងខ្ញុំនៅផ្ទះក៏បានដែរលោកយាយក៏មិនថាអីទេបើអញ្ចឹងចាំថ្ងៃក្រោយចាំបងទៅលេងអូនដល់ផ្ទះអូនេះអូនអូនណាយកជាហួយពេជ្រធំហ្វាហ្វានេះយកទៅញ៉ាំទៅអរគុណច្រើនហើយបងតង់បងប្អូននេះគឺជាជាហួយពេជ្រធំហ្វាហ្វាជាហួយពេជ្រធំហ្វាហ្វាគឺជាផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ថែមទាំងទទួលបានវិញ្ញាបនបត្របញ្ជាក់ពីស្តង់ដារគុណភាពទៀតផងតែបងប្អូនត្រូវចំណាំជាហួយពេជ្រធំហ្វាហ្វាត្រូវតែមានរូបរាងជាគ្រាប់ពេជ្របែបនេះហើយមានអក្សរអង់គ្លេសដាក់ថាហ្វាហ្វានៅទីនេះនាងបើអូយនាងបើហើយហេតុអីបានជាឯងនេះលៀមមុខសមឡេះត្រឡប់យើងតែអញ្ចឹងនៅផ្ទះសោជាងនឹងទៀតអូយហើយលៀបសោអីក៏សោយ៉ាងហ្នឹងណែលៀបអីអុយ90ទៅដងអូអុយ90នាងបើបានហើយណែភួយនឹងខ្នើយឯងយើងអរគុណច្រើនហើយមើលមិញស្មានតែខ្មោចបើអូយនាងបើកំលែងសាច់ច្រើនពេកមើលយកជ្រៅហើយឆាប់ចូលគេងទៅអើThank you.
hay chẳng mạnh nàng phơ chùn dương tập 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 tích mau giờ tớ tê tập tập nàng kháng cỏi tia anh tớ mà nè anh tớ dường ngồi kê nhá ôi chặp mà anh đi con tớ ở chùn tớ tích xác cổng tớ đây tớ mà nè anh cậm ăn đấy. Nhưng mà chắc đã trọng mến con thì chúng tôi phải tục tắt cầm bán. Này đôi chưa phải tục lục giấy ca. Nè không kia là bày cục kia tha lục giấy ca cứ chỉ ác. Ui, bà chồng đang chưa bắt ra thì lộn mơ. ស្ករណូណូគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនសេងហ៊ូតហ្វាហ្វាហ្វូតមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនស្ករណូណូហែកភ្លាមបឺតភ្លាមមិនពិបាកដំដូចមុនឡើយឆ្ងាញ់ចង់ដឹងថាស្ករណូណូឆ្ងាញ់ដល់កម្រិតណាអត់តោះទីញ៉ាំទាំងអស់គ្នាព្រោះថាស្ករណូណូមានលក់នៅលើទីផ្សារបងប្អូនក៏ប៉ុន្តែបងប្អូនត្រូវចំណាំស្ករណូណូត្រូវតែមានអក្សរអង់គ្លេសថា no no